ថ្ងៃនេះខ្ញុំមកចែករំលែកពីវិធីប្រើប្រាស់ជាមួយនឹងកង្ហារ solar ឲ្យត្រឹមត្រូវដោយសារភ្ញៀវមួយចំនួនគាត់ទិញទៅគាត់អត់ទាន់ចេះប្រើទេអញ្ចឹងថ្ងៃនេះខ្ញុំចេញវីដេអូបញ្យល់មួយមួយលម្អិតតាក់ទងមួយការប្រើប្រាស់ជាមួយនឹងកង្ហារ solar អញ្ចឹងកង្ហារ solar ទិញទៅប្រកាសជាមានផ្ទាំង solar មួយឯងមិនអញ្ចឹងឯងអញ្ចឹងយើងត្រូវយកផ្ទាំង solar ហ្នឹងតឡើងឲ្យចំជាមួយនឹងកម្ដៅថ្ងៃយើងតឡើងនៅលើដំបូលឯងមានដែកចាប់មកគេណាឡើងលើដំបូលហើយពេលដែលយើងតឡើងលើដំបូលហើយវាមានខ្សែនេះវាមានប្រកាសជាមានខ្សែ5ម៉ែត្រដែរយើងទាញខ្សែហ្នឹងយកទៅដោតជាប់ជាមួយកង្ហារ ដោតជាប់មួយកង្ហារបើយើងអត់បានដោតជាប់ទេវាអត់ស្មើនឹងអត់បានបញ្ចូលថ្មទៅកង្ហារដោយសារតែថ្មនៅក្នុងកង្ហារនេះដោតចូលមកនៅពេលដែលដោតចូលវាលោតផ្លឹបផ្លែតផ្លឹបផ្លែតនៅក្នុងអំពូលហ្នឹងហើយអញ្ចឹងនៅពេលដែលយើងដោតចូលហើយយើងចង់បើកបដាប្រើបដាក៏បានដែរនេះយើងចង់បាត់ដោតបដាប្រើបដាក៏បានយើងចង់សាមកពេញហើយចាំយើងប្រើក៏បានដែរព្រោះសម័យឥឡូវថ្មគេចាប់ដើមគេប្រើ BMS អញ្ចឹងមកថាវាអត់មានបញ្ហាបើយើងបើកបដាប្រើបដាក៏មានបញ្ហាដែរនៅពេលដែលថ្ងៃណាមួយមានភ្លៀងវាអត់មាន ថ្ងៃត្រូវបញ្ចូលយើងអាចសាកជាមួយភ្លើងរត់បានគេថែមឲ្យគេថែមឲ្យនេះគេថែមឲ្យឆ្នាំងសាមួយយើងដោតមកដោតបញ្ចូលមកនេះដោតបញ្ចូលមកយើងសាមកពេញយើងអាចប្រើបានប្រភេទហ្នឹងហ្នឹងហើយអញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញតើតើមួយការប្រើប្រាស់យើងត្រូវតែយកផ្ទាំង solar ដាក់ឲ្យចំពន្លឺថ្ងៃហើយខ្សែនេះគឺត្រូវតែដោតជាមួយនឹងជាមួយកង្ហារហ្នឹងហើយព្រោះនៅក្នុងនេះវាមានថ្មផ្ទុកហើយអញ្ចឹងការប្រើប្រាស់តែប៉ុណ្្នឹងដែរបើសិនជាភ្ញៀវខ្លះខ្ញុំតែងតែឃើញថាភ្ញៀវខ្លះក៏យកដាក់នេះដាក់ក្នុងម្លប់ដាក់ក្នុងម្លប់ហើយភ្ញៀវខ្លះ ចឹងគាត់អត់មានភ្លើងបញ្ចូលនៅក្នុងជាមួយនឹងកង្ហារទេហើយភ្ញៀវខ្លះគាត់ថាតែថ្ងៃជាមួយនឹងផ្ទាំង solar ប៉ុន្តែគាត់អត់ដោតចូលជាមួយនឹងអឺកង្ហារទេអាហ្នឹងក៏ប្រើអត់ធំត្រូវដែរអញ្ចឹងតឡើងឲ្យផ្ទាំង solar ឲ្យចំលើថ្ងៃដោតចូលមួយកង្ហារទៅដោតបដាប្រើបដាក៏បានដោតមកពេញចាំប្រើក៏បានថ្ងៃនេះមានតែប៉ុណ្្នឹង។